សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកប្រែកាយជាមួយនឹងចៃអ៊ីវ៉ាម្ដងបងប្អូនដោយសារតែថ្ងៃនេះតនេពីការថតដល់អញ្ចឹងឲ្យមកចង់មកថតរូបលេងជាមួយនឹងចៃអ៊ីវ៉ាម្ដងនិយាយទៅណាត់គ្នាយូរហើយបងប្អូនទៅតែមានពេលតនេថតទេហើយថ្ងៃនេះដែរមកថតជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរយើងបងប្អូនដោយសារតែរដូវចូលឆ្នាំខាងមុខនេះបានជិតមកដល់ហើយបងប្អូនអញ្ចឹងឲ្យយើងមកថតលេងជុំគ្នាតែម្ដងទៅតែមុននឹងថតយើងត្រូវ make up សិនហើយសម្រាប់ការ make up របស់ខ្ញុំហ្នឹងជាប្រចាំខ្ញុំតែងតែលាបជាមួយនឹងលេខការពីកម្ដៅថ្ងៃអ៊ីវ៉ាមុនគេបងអស់ហ្មងបងប្អូនដោយសារតែវាមានជាតិ primer ជួយទប់ស្កាត់ការ make up របស់យើងកុំឲ្យម្សៅទំនាប់ឬមួយក៏ម៉ាក់កាយេហើយនឹង color ភ្នែក color អីផ្សេងផ្សេងស៊ីមុខរបស់យើងបងប្អូនអរគ្នាអញ្ចឹងហើយយើងលាបមុនគេបងអស់ហ្មងទៅហើយសម្រាប់ sunscreen អ៊ីវ៉ានេះដែរគឺវាជួយទប់ការ make up របស់យើងជាប់បានយូរខ្លាំងមែនតើបងប្អូនចាហើយអ្វីដែលកាន់តែពិសេសជាងនឹងទៀតបងប្អូនវាជួយការពារកម្ដៅថ្ងៃបានល្អខ្លាំងមែនតើហ្មងវាមាន SPF 50បូក PA បូក4ឯណោះបងប្អូនកម្រិតការពារកម្ដៅថ្ងៃរបស់វាគឺខ្ពស់ខ្លាំងមែនតើហ្មងអ្វីដែលខ្ញុំស្រឡាញ់ sunscreen នឹងជាងគេបងប្អូននឹងឲ្យអត់ពេលដែលយើងលាបទៅគឺថាឡើងទៅជាក់មុខហើយចូលមុខអស់អត់មានស្អិតកកបតេបតាមុខរបស់យើងទេអញ្ចឹងសម្រាប់បងប្អូនដែល make up ច្រើនធ្វើការក្រោមពន្លឺថ្ងៃច្រើនដូចខ្ញុំខ្ញុំ recommend ឲ្យបងប្អូនមានម្នាក់មកទីប្រើទៅគឺថាល្អប្រើខ្លាំងមែនតើហ្មងហើយបើសិនជាបងប្អូនអរគ្នាចង់ទិញយកទៅប្រើប្រាស់អាចតាក់ទងទៅ page CEO ផ្ទាល់ក៏បានដែរចាOK ឥឡូវហ្នឹងយើង make up បាន50%បងប្អូនយើងមក make up តទៀតនិយាយទៅ make up មួយមួយមិនមែនតិចម៉ោងទេបងប្អូនគឺយូរខ្លាំងមែនតើហើយបន្ទាប់មកខ្ញុំក៏ make up ឲ្យបងប្អូនមកមូសក់មូអីចឹងទៅហើយសម្រាប់ការ make up របស់ខ្ញុំថ្ងៃនេះគឺ make up បែបស្រាលស្រាលបែបធម្មជាតិធម្មជាតិទេបងប្អូនដោយសារតែយើងស្លៀកជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរហើយមកថតថ្ងៃនេះគឺ3នាក់បងប្អូនមានចាញ់នីតាមានចាអ៊ីវ៉ាហើយនិងខ្ញុំបងប្អូននិយាយទៅសាច់គាត់នៅខាងក្រៅស្អាតស្អាតខ្លាំងមែនតើហ្មងតែបើនិយាយពីស្បែកខ្ញុំវិញចប់ហើយបងប្អូនដោយសារតែខ្ញុំធ្វើការក្រោមពន្លឺថ្ងៃច្រើនណោះនេះដោយសារតែខ្ញុំថែផងបើខ្ញុំអត់ថែទៀតចប់ហ្មងមើលឡើងយល់ហ្មងឥឡូវនេះបន្ទាប់ពីយើងថតជាមួយនឹងឈុតបុរាណរួចយើងមកថតជាមួយនឹងឈុតបែបសម័យវិញម្ដងបងប្អូនមានអាវក្រសេមានអីចឹងទៅហើយឈុតក្រសេនេះមិនដែរបងប្អូនខ្ញុំស្អាតអត់ហើយមើលទៅសមជា CEO អត់បងប្អូននិយាយលេងបងប្អូនអរគ្នាដោយសារតែ concept របស់យើងត្រូវថតបែបហ្នឹងចៃអ៊ីវ៉ាក៏ចង់បានបែបហ្នឹងបងប្អូនចាបងប្អូនអរគ្នាបន្ទាប់ពីឈុតក្រសេរួចយើងមកថតឈុតពណ៌ខ្មៅបែប sexy sexy អីចឹងទៅ ដើមនេះលេខកាពីកម្ដៅថ្ងៃ brand Eva មួយប្រអប់តម្លៃពេញ14ដុល្លារចុះនៅសល់ត្រឹមតែ7ដុល្លារទិញពីរប្រអប់តម្លៃត្រឹមតែ12ដុល្លារទិញចាប់ពី2ប្រអប់ឡើងទៅ free ដឹកជញ្ជូន25ខេត្តក្រុង Eva brand ក៏កំពុងតែជ្រើសរើសតំណាងចែកចាយទូទាំងប្រទេសផងដែរបងប្អូនអាចរកទិញបានតាមរយៈ page Eva brand CEO page Mac Collagen អំពូល page Eva brand តំណាងធំ page Eva Cosmetic KA ឬតាក់ទងតាមរយៈលេខ Telegram 070ឬ078 98 68 66ឬក៏តាមរយៈតំណាងចែកចាយ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកប្រែកាយជាមួយនឹងចៃអ៊ីវ៉ាម្ដងបងប្អូនដោយសារតែថ្ងៃនេះតនេពីការថតដល់អញ្ចឹងឲ្យមកចង់មកថតរូបលេងជាមួយនឹងចៃអ៊ីវ៉ាម្ដងនិយាយទៅណាត់គ្នាយូរហើយបងប្អូនទៅតែមានពេលតនេថតទេហើយថ្ងៃនេះដែរមកថតជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរយើងបងប្អូនដោយសារតែរដូវចូលឆ្នាំខាងមុខនេះបានជិតមកដល់ហើយបងប្អូនអញ្ចឹងឲ្យយើងមកថតលេងជុំគ្នាតែម្ដងទៅតែមុននឹងថតយើងត្រូវ make up សិនហើយសម្រាប់ការ make up របស់ខ្ញុំហ្នឹងជាប្រចាំខ្ញុំតែងតែលាបជាមួយនឹងលេខការពីកម្ដៅថ្ងៃអ៊ីវ៉ាមុនគេបងអស់ហ្មងបងប្អូនដោយសារតែវាមានជាតិ primer ជួយទប់ស្កាត់ការ make up របស់យើងកុំឲ្យម្សៅទំនាប់ឬមួយក៏ម៉ាក់កាយេហើយនឹង color ភ្នែក color អីផ្សេងផ្សេងស៊ីមុខរបស់យើងបងប្អូនអរគ្នាអញ្ចឹងឲ្យយើងលាបមុនគេបងអស់ហ្មងទៅហើយសម្រាប់ sunscreen អ៊ីវ៉ានេះដែរគឺវាជួយទប់ការ make up របស់យើងជាប់បានយូរខ្លាំងមែនតើបងប្អូនចាហើយអ្វីដែលកាន់តែពិសេសជាងនឹងទៀតបងប្អូនវាជួយការពារកម្ដៅថ្ងៃបានល្អខ្លាំងមែនតើហ្មងវាមាន SPF 50បូក PA បូក4ឯណោះបងប្អូនកម្រិតការពារកម្ដៅថ្ងៃរបស់វាគឺខ្ពស់ខ្លាំងមែនតើហ្មងអ្វីដែលខ្ញុំស្រឡាញ់ sunscreen នឹងជាងគេបងប្អូននឹងឲ្យអត់ពេលដែលយើងលាបទៅគឺថាឡើងទៅជាក់មុខហើយចូលមុខអស់អត់មានស្អិតកកបតេបតាមុខរបស់យើងទេអញ្ចឹងសម្រាប់បងប្អូនដែល make up ច្រើនធ្វើការក្រោមពន្លឺថ្ងៃច្រើនដូចខ្ញុំខ្ញុំ recommend ឲ្យបងប្អូនមានម្នាក់មកទីប្រើទៅគឺថាល្អប្រើខ្លាំងមែនតើហ្មងហើយបើសិនជាបងប្អូនអរគ្នាចង់ទិញយកទៅប្រើប្រាស់អាចតាក់ទងទៅ page CEO ផ្ទាល់ក៏បានដែរចាOK ឥឡូវហ្នឹងយើង make up បាន50%បងប្អូនយើងមក make up តទៀតនិយាយទៅ make up មួយមួយមិនមែនតិចម៉ោងទេបងប្អូនគឺយូរខ្លាំងមែនតើហើយបន្ទាប់មកខ្ញុំក៏ make up ឲ្យបងប្អូនមកមូសក់មូអីចឹងទៅហើយសម្រាប់ការ make up របស់ខ្ញុំថ្ងៃនេះគឺ make up បែបស្រាលស្រាលបែបធម្មជាតិធម្មជាតិទេបងប្អូនដោយសារតែយើងស្លៀកជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរហើយមកថតថ្ងៃនេះគឺ3នាក់បងប្អូនមានចាញ់នីតាមានចាអ៊ីវ៉ាហើយនិងខ្ញុំបងប្អូននិយាយទៅសាច់គាត់នៅខាងក្រៅស្អាតស្អាតខ្លាំងមែនតើហ្មងតែបើនិយាយពីស្បែកខ្ញុំវិញចប់ហើយបងប្អូនដោយសារតែខ្ញុំធ្វើការក្រោមពន្លឺថ្ងៃច្រើនណោះនេះដោយសារតែខ្ញុំថែផងបើខ្ញុំអត់ថែទៀតចប់ហ្មងមើលឡើងយល់ហ្មងឥឡូវនេះបន្ទាប់ពីយើងថតជាមួយនឹងឈុតបុរាណរួចយើងមកថតជាមួយនឹងឈុតបែបសម័យវិញម្ដងបងប្អូនមានអាវក្រសេមានអីចឹងទៅហើយឈុតក្រសេនេះមិនដែរបងប្អូនខ្ញុំស្អាតអត់ហើយមើលទៅសមជា CEO អត់បងប្អូននិយាយលេងបងប្អូនអរគ្នាដោយសារតែ concept របស់យើងត្រូវថតបែបហ្នឹងចៃអ៊ីវ៉ាក៏ចង់បានបែបហ្នឹងបងប្អូនចាបងប្អូនអរគ្នាបន្ទាប់ពីឈុតក្រសេរួចយើងមកថតឈុតពណ៌ខ្មៅបែប sexy sexy អីចឹងទៅ ដើមនេះលេខកាពីកម្ដៅថ្ងៃ brand Eva មួយប្រអប់តម្លៃពេញ14ដុល្លារចុះនៅសល់ត្រឹមតែ7ដុល្លារទិញពីរប្រអប់តម្លៃត្រឹមតែ12ដុល្លារទិញចាប់ពី2ប្រអប់ឡើងទៅ free ដឹកជញ្ជូន25ខេត្តក្រុង Eva brand ក៏កំពុងតែជ្រើសរើសតំណាងចែកចាយទូទាំងប្រទេសផងដែរបងប្អូនអាចរកទិញបានតាមរយៈ page Eva brand CEO page Mac Collagen អំពូល page Eva brand តំណាងធំ page Eva Cosmetic KA ឬតាក់ទងតាមរយៈលេខ Telegram 070ឬ078 98 68 66ឬក៏តាមរយៈតំណាងចែកចាយ។